ប៉ាម៉ាក់កូនស្លៀកចឹងទៅសមទេប៉ាម៉ាក់កូនធ្វើអញ្ចឹងទៅស្អាតទេជាពិសេសឪពុកម្ដាយដែលមានកូនស្រីគាត់នឹងចងចាំក៏ដូចជានឹកដល់រូបភាពក៏ដូចជាសម្លេងទាំងអស់នោះថ្ងៃមួយយើងមកពីធ្វើការយើងអស់កម្លាំងហើយកូនស្រីគាត់មកសួរយើងថាតើអឺប៉ាកូនធ្វើអញ្ចឹងទៅយ៉ាងម៉េចប៉ាលេងមួយកូនបានអត់ណាអញ្ចឹងដោយសារយើងអស់កម្លាំងយើងឆ្លើយទៅគាត់វិញថាអឺចាំស្អែកអើកូនអឺមិនមែនពេលនេះទេចាំពេលក្រោយទៀតកុមារភាពរបស់ក្មេងនឹងបាត់បន្តិចម្ដងបន្តិចម្ដងដោយស្ងៀមស្ងាត់អញ្ចឹងថ្ងៃណាមួយយើងច្បាស់ជាលែងឮសំឡេងឬក៏លែងឮសំណួរដែលគាត់ធ្លាប់សួរយើងប៉ាកូនស្លៀកចឹងទៅសមអត់ម៉ាក់កូនស្លៀកចឹងទៅស្អាតអត់ប៉ាម៉ាក់លេងមួយកូនណាអញ្ចឹងសំឡេងទាំងអស់ហ្នឹងឃ្លាទាំងអស់ហ្នឹងនឹងចាប់ផ្ដើមបាត់នៅពេលដែលគាត់ធំឡើងបន្តិចម្ដងបន្តិចម្ដងមិនមែនគាត់មិនស្រឡាញ់យើងទេប៉ុន្តែគាត់វិវត្តទៅរកវ័យជំទង់ហើយ។